ឥឡូវយើងបន្តគណនីអង្គតិការតាមផ្នែកខ្ញុំបាននិយាយថាអង្គតិការបើមានអនុគមចង់រកអង្គតិការលំបាកណាស់លំបាកណាស់យើងមិនមែនចេះតែគណនីបានទេយើងគណនីបានតែអង្គតិការអនុគមងាយងាយជួនកាលអនុគមដែរតែយើងអាចប្រើដោអធេទៅជួនកាលយើងបំបែកពភាកទៅជួនកាលបំបែកបានដោអធេក៏បានចឹងហើយយើងត្រូវការរូបមន្តមួយចំនួនទៀតដើម្បីគណនីអង្គតិការដែលមានតម្រងលម្បាឥឡូវយើងមើលរូបមន្តនេះរូបមន្តនេះជារូបមន្តអង្គតិការតាមផ្នែកគេយើងប្រើរូបមន្តនេះរូបមន្តហ្នឹងបានមកពីណាមករូបមន្តនេះបានមកពីណាមកសួរបានមកពីណាមុននឹងប្រើវាត្រូវដឹងថាវាបានមកពីណាមកឥឡូវយើងស្រាយបញ្ជាក់ស្រាយបញ្ជាក់នេះអុយវេនេះអុយវេនេះអុយវេនេះគឺជាអ្នកអុយវេនឹងជា derivative របស់អនុគមអុយគុណវេអានឹងខ្ញុំយកឧទាហរណ៍ផ្សេងចឹងថាអាមរ x ការ៉េ x ការ៉េជាអនុគមមួយកាលណាខ្ញុំផ្សេងចឹងខ្ញុំផ្សេង prime នឹងបាន derivative derivative ស្មើនឹងអីស្មើនឹង2x អញ្ចឹងអុយវេដេរីវេអុយវេបានអុយព្រីមវេបូវេព្រីមអុយបានរូបមន្តនេះនេះចេញដេរីវេមកអញ្ចឹងខ្ញុំចង់ស្រាយឃើញនេះចង់ស្រាយឃើញរូបមន្តនេះខ្ញុំដាក់អង្គតិការសង្ខារមកខ្ញុំដាក់អង្គតិការខ្ញុំដាក់អង្គតិការអានេះអង្គតិការនេះក៏អង្គតិការនេះអង្គតិការអង្គតិការហើយអានេះអង្គតិការស្មើម៉ាននេះអានេះអង្គតិការនេះស្មើស្មារអីអង្គការស្មារមហានេះជាមើលនេះឥឡូវអមរ x ការ៉េអុយព្រីមស្មារនេះខ្ញុំដាក់អង្គការសងខាងខ្ញុំដាក់អង្គការសងខាងមកខ្ញុំធ្វើ x ការ៉េជា x ការ៉េព្រីមស្មារនឹងអង្គការ 2x 2x ស្មារនេះ2ទុកមេគុណ x ការ៉េ x វា x ការ៉េលើ2ពូលីមទីវ2សំរួលចោលស្មើនឹង x ស្មើនឹង x ការ៉េអញ្ចឹងអង្គតិការរបស់អានេះព្រីមវាស្មើ x ការ៉េអង្គតិការនេះស្មើនឹង u v អានេះដដែលឥឡូវ u ព្រីម v ខ្ញុំទាញយកទៅនោះខ្ញុំយកទៅនោះវាមិនស្មើនឹងអង្គតិការនេះជារូបមន្តរបស់អង្គនេះជារូបមន្តអង្គតិការតាមណៃរូបមន្តនេះរូបមន្តនេះសំខាន់សម្រាប់គណនាអង្គតិការតាមផ្នែកនេះជារូបមន្តនេះសម្រាប់គណនាអង្គតិការតាមផ្នែកគេគណនាអង្គតិការតាមផ្នែកនេះមានតម្រងយ៉ាងដូចម្ដេចឥឡូវខ្ញុំឲ្យឧទាហរណ៍ឃើញទេនេះអង្គតិការ x អឺ x ផលគុណនេះផលគុណសួរថាឥឡូវខ្ញុំធ្វើម៉េចកាលណាមានអង្គតិការអញ្ចឹងខ្ញុំសួរថាឥឡូវខ្ញុំតាំងទេឥឡូវខ្ញុំថាឥឡូវវាផលគុណអញ្ចឹងបើខ្ញុំតាំងទេអាមកខ្ញុំតាំងអាមកខ្ញុំតាំងទេស្មើនឹងអឺ x បើខ្ញុំតាំងទេស្មើអឺ x dt លើ dx ស្មើនឹងអឺ x អញ្ចឹងខ្ញុំនេះ t របស់ខ្ញុំទៅយីt របស់ខ្ញុំអឺ x ខ្ញុំទៅ t ប៉ុន្តែ dt វាតែអឺ x វាជាប់អឺ x
ចឹងខ្ញុំតាំងទេស្មានឹងអឺអិចដូរអធេគឺនៅតែចេញអត់រួចបើខ្ញុំតាំងទេស្មានឹងអីបើខ្ញុំតាំងទេស្មានឹងអិចអានេះវាទៅជាទេប៉ុន្តែវាជាប់អីវាជាប់អឺអិចជាប់អឺអិចទោះបីខ្ញុំតាំងទេអិចក៏ដោយអឺអិចក៏ដោយគឺវាចេញអត់រួចវាចេញរួចវាបំបត្តិដេអិចអត់កើតចឹងហើយបានខ្ញុំត្រូវប្រើរូបមន្តនេះខ្ញុំប្រើរូបមន្តប្រើរូបមន្តយ៉ាងម៉េចជាមើលរបៀបប្រើរបៀបប្រើគេថាអញ្ចឹងគេតាងអ៊ុយស្មើនឹងអ៊ុយអ៊ិចអ៊ុយស្មើអ៊ុយអ៊ិចអ៊ុយព្រីមស្មើនឹងអ៊ុយអ៊ិចនេះអ៊ុយព្រីមអ៊ុយអ៊ិចគេតាងវេស្មើនឹងអ៊ិចវេព្រីមស្មើនឹង1មិនក៏គេតាងអញ្ចឹងឥឡូវបើយើងអ៊ុយព្រីមវេនេះអ៊ុយព្រីមវេនេះអ៊ិចនេះណានេះអ៊ុយព្រីមខ្ញុំយកអ៊ុយព្រីមស្មើនឹងអ៊ុយអ៊ិចវេស្មើបានអ៊ិចអញ្ចឹងតាមរូបមន្តនេះវាស្មើអីវាស្មើនឹងអ៊ុយវេស្មើអ៊ុយវេអ៊ុយវេឃើញទេណែអ៊ុយវេអ៊ុយវេណាអ៊ុយវេនេះអ៊ុយវេអ៊ុយវេអ៊ុយគឺអីអ៊ុយអ៊ិចនេះអ៊ុយវេនេះអីអ៊ុយវេអ៊ុយវេគឺអឺអិចវេគឺអីអិចនេះអានេះវាស្មើនឹងអិចអឺអិចដកវេព្រីមណាវេព្រីមវេព្រីមមិន1អ៊ុយមិនអឺអិចអញ្ចឹងវានៅសល់អីចុងក្រោយអង្គតិការៈរបស់យើងវាទៅជានេះអ៊ុយវាមិនអ៊ុយវាមិនអឺអិចវេមិនអិចដកអង្គតិការៈអឺអិចណែអង្គតិការៈអឺអិចនេះងាយណាអានេះអានេះលំបាកតែវាផុតវាផុតអង្គតិការាលហើយផុតអង្គតិការាលហើយនៅសល់អឺអិចអឺអិចអង្គតិការាលអីគឺអឺអិចហើយអញ្ចឹងងាយទេអិចអឺអិចដល់អឺអិចឃើញទេអង្គតិការាលនេះគឺយើងគណនាយើងគណនាដំបូងគឺកាលណាមានអង្គតិការាលផលគុណគឺយើងតែចេះតាងចេះតាងអ៊ុយព្រីមស្មើនឹងអឺអិចអ៊ុយស្មើនឹងអឺអិចវេស្មើនឹង x វេព្រីមស្មើនឹង1នេះគេធ្វើវេព្រីមស្មើនឹង1នឹងដើម្បីនេះមកកន្លែងនេះបាត់វាបាត់ x ហីវាបាត់ x ហីបាត់ x ហីវាធ្វើឲ្យនេះតម្រងនេះតម្រងធ្លាប់តា x អឺ x វាមកនៅសល់អឺ x ដល់អឺ x តឯងវាទៅជាអនុគមងាយងាយបាត់ហៅអង្គតិការាឃើញទេនេះជានេះជាគណនាអង្គតិការានៃអនុគមនេះផលគុណ x គុណអឺ xតែអង្គមចឹងឥឡូវយើងចង់ដឹងថាអាហ្នឹងអង្គតិការានេះត្រូវអត់យើងចង់ផ្ទៀងយើងរក derivative មករក derivative ផ្ទៀងមកឥឡូវយើងផ្ទៀងឥឡូវយើងផ្ទៀងយើងផ្ទៀងជាមក derivative នេះ derivative នេះมันទៅជា derivative ផលគុណនេះនេះ derivative នេះ derivative នេះផលគុណដល់ derivative នេះ derivative កាស្មើនឹង0 derivative នេះ derivative នេះវាទៅអីអ៊ុយព្រីមវេបូកវេព្រីមអ៊ុយវាទៅជាអរអុយព្រីមអី derivative នេះវា x វាអា x គុណនឹង e x អុយព្រីម1 e x បូក v ព្រីម e x x ដកអញ្ចឹងតានេះបាទឃើញទេអញ្ចឹងយើងកាលណាយើងផ្ទៀងរក derivative ទៅឃើញដូចដើមនេះគឺជាគណនាអង្គតិការាលតាមផ្នែកដោយប្រើរូបមន្តហ្នឹងដោយប្រើរូបមន្តតែធ្វើមិនឲ្យចេះជ្រើសរើសជ្រើសរើសអ៊ុយព្រីមយកអាមួយណាវេយកអាណាបើរើសខុសអានឹង
យើងមិនអាចប្រាច់ខ្លួនឲ្យបានទៅអន្តគមងាយបើរើសត្រូវទៅអាចបានអញ្ចឹងឥឡូវខ្ញុំឲ្យមួយពីរទៀតដើម្បីឲ្យចេះរបៀបរើសចេះអុយព្រៀមយកអាណាវេយកអាណាដើម្បីធ្វើឲ្យអន្តគមនឹងវាទៅជាអន្តគមងាយងាយឥឡូវយើងមើលអន្តគមនេះផលគុណទៀតហើយកាលណាមានអន្តគមផលគុណទៅដឹងថាយើងបកកត់ជាប្រើអង្គលិការូបមន្តអង្គលិកាតាមផ្នែកគឺយើងប្រើគឺយើងប្រើអីយើងប្រើរូបមន្តអង្គលិកាតាមផ្នែកគឺថាម៉េចគឺថាអង្គលិកាអុយព្រីមវេស្មើនឹងអុយវេដកអង្គលិកាអុយវេព្រីមឥឡូវយើងយកអុយព្រីមស្មើនឹង CNPH អុយស្មើនឹងអុយស្មើអុយព្រីមស្មើនឹងអានេះអុយស្មើនឹងព្រីមទីស្មើនឹងដកកណៈ derivative មកដូចនេះអញ្ចឹង v របស់យើងស្មើប៉ុន្មាន v ស្មើ x v ព្រីមស្មើនឹង1ណែតែចាំណាកាលណាមាន x មាន c អញ្ចឹង v គេច្រើនយក x មិនក៏យក v ស្មើយក x កាលណាយក v ស្មើនឹង x គឺv កណាយក v ស្មើនឹង x v ព្រីមស្មើនឹង1 v ព្រីមស្មើនឹង1កាលណា v ព្រីមស្មើនឹង1មកកន្លែងនេះបាត់អត់មាន v ព្រីមមែនតែវា1អញ្ចឹងដល់សល់អុយទេសល់អុយទៅវាបាត់អផលគុណណាវាធ្វើឲ្យធ្វើឲ្យឡែងមានផលគុណកាលណាមានផលគុណរហូតអានទីក្រៅបាត់អញ្ចឹងរូបមុនបើយ៉ាងអុយ v អុយព្រីម v អុយ v v ព្រីម v ព្រីមនេះទីតែសល់1បាត់ហើយអញ្ចឹងអុយព្រីមរបស់យើងគឺអីអុយព្រីមនេះអុយព្រីមយើងស៊ីនអុយព្រីមរបស់យើងយើងរើសហើយយើងរើសយកអុយព្រីមអុយព្រីមនេះស្មើនឹងស៊ីននេះ px v គឺ v គឺ x v គឺ x v គឺ x អញ្ចឹងវាស្មើនឹងអុយ v ណាអុយអុយនេះអុយនេះអានេះ v អញ្ចឹងយើងឃើញអុយអុយដក v x ដក v prim យើងមើល v prim មកយើងនេះសំខាន់ណាស់យើងចង់ដឹងអានេះអត់បញ្ហាទេអានេះអត់បញ្ហាវាអត់មានអង្គលិកាទៀតណានេះសំខាន់ណាស់ v prim អុយ v prim មកយើងនេះមួយហ្នឹងអុយនេះអុយនេះអង្គលិកានេះងាយដែរនេះកូពី x នេះស្គាល់ដែរអញ្ចឹងយកដកកណ្ដាស់ចេញដាក់តាមកនេះដកណោដកកណ្ដាស់យកចេញមកយកចេញមកតែបូកបន្តុកយកចេញមកវាទៅជាយកចេញមកនេះកណ្ដាស់យកចេញមកវាទៅជាបូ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 ក dx វាទៅបូក dx អញ្ចឹងអង្គទីក្រាលរបស់កោសអង្គទីក្រាលរបស់កោសគឺស៊ីនអង្គទីក្រាលរបស់កោសគឺស៊ីនគឺយកកន្លះដាក់ឃើញទេមានចៃកន្លះទៀតមកនៅស៊ីន px បូក k កន្លះនៅកន្លះវាឡើង1លើ4ស៊ីន px កណ្ដាលរូ derivative នេះមកគឺអញ្ចឹងអញ្ចឹងនេះគឺជាអង្គទីក្រាលអង្គទីក្រាលតាមផ្នែកអត្តន័យរបស់វាគឺថាកាលណាមានផលគុណកាលណាមានផលគុណយើងចេះរើស v គេតែយក v ស្មើនឹង x v ព្រីមស្មើនឹង1មកដល់ត្រង់នេះគេធ្វើឲ្យយើង v ព្រីមបាត់បាត់ x ហ្នឹងសតតែអនុគមងាយងាយទេ
អនុគមកូពី x អង្គតិក្រាយើងរកបានណាព្រោះបានណានេះដកនេះយើងយកដកដំនេះបូកនេះអង្គតិក្រានេះអង្គតិក្រាអង្គតិក្រារបស់អីអង្គតិក្រារបស់កូពី x នេះស្អីគេអាហ្នឹងគឺ1លើ2 sin sin 2x1លើ2និង1លើ2វាឡើង1លើ4 sin 2x អញ្ចឹងយើងចង់ផ្ទៀងយើងផ្ទៀងឥឡូវយើងចង់ផ្ទៀងថាតា derivative មកចកោមនេះតាវាស្មើនឹងអាហ្នឹងអត់ហៅ derivative ទៀង derivative នេះ derivative នេះវាផលគុណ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 អុយព្រីមកន្លះកុសបូក v ព្រីមដែលវានេះអញ្ចឹងយើងធ្វើតទៀតកន្លះកន្លះកន្លះអស់បូកបូកអញ្ចឹងយើងសម្រួលសម្រួលយ៉ាងម៉េចសម្រួលចោលទៅនេះអស់នេះអស់ចុងក្រោយសោះអិចអញ្ចឹងយើងទៀងទៅឃើញវាត្រូវអញ្ចឹងក្នុងការប្រើរូបមន្តអង្គតិក្រាតាមផ្នែកកាលណាយើងមានអនុគមទម្រង់ផលគុណកាលណាមានតម្រងផលគុណគេត្រូវប្រើអង្គតិក្រាតាមផ្នែកត្រូវប្រើរូបមន្តរូបមន្តយើងត្រូវចាំហើយសំខាន់យើងចេះរើសចេះរើសអុយព្រីមស្មើប្រមាណវេស្មើប្រមាណបើរើសខុសបើរើសខុសក៏ឆ្នៃអត់ចេញទេកាលណាយើងរើសត្រូវទៅឆ្នៃចេញអញ្ចឹងខ្ញុំសំណូមពរឲ្យកូនសិស្សគឺត្រូវចេះសិក្សាខ្លួនឯងឆ្នៃខ្លួនឯងគិតខ្លួនឯងហើយមើលលំហាត់របស់ខ្មែរលោតដាក់នៅប្រហោះខ្មែរលោតមានគណិតវិទ្យាថាតា2មានអង្គតិក្រាច្រើនណាយើងត្រូវធ្វើលំហាត់ផ្សេងផ្សេងទៀតដើម្បីឲ្យស្ទាត់